បាទពុកម៉ែបងប្អូនជម្រាបសួរបាទជម្រាបសួរអ្នកគ្រូនិងលោកគ្រូម្ដងទៀតអូនថ្ងៃនេះគឺខ្ញុំនាំបាទគឺបុកឃីងគ្រូខៅនិងក្រុមការងារបងប្អូនប្រិយសនិងប្រូភានិងកាមេរ៉ាមែនរបស់ខ្ញុំមកឧបត្ថម្ភបាទដល់បាទមណ្ឌលសុខភាពឃុំបាសាក់ ចា បាទឃុំបាសាក់នៅបាទកុំព្យូទ័រមួយគ្រឿងនិងម៉ាស៊ីនព្រីមមួយដោយសារតែថ្ងៃមុនគឺទៅសង្ក្រាននៅអនុវិទ្យាល័យបាសាក់អ្នកគ្រូក៏ស្នើសុំបាទស្នើសុំខ្ញុំថាចាំមកចូលឆ្នាំខ្ញុំយកមកជូន ចាចា ឥឡូវចូលឆ្នាំរួចហើយដោយសារតែខ្ញុំយកមកមុនចូលឆ្នាំតែអត់មានពេល ចា អត់ទាន់មានពេលអញ្ចឹងក៏ចាំពេលខ្ញុំរៀបចំកម្មវិធីទាំងម៉ាយចប់ខ្ញុំយកមកឥឡូវបានមកហើយបាទអារម្មណ៍អ្នកគ្រូមិនដែរពេលបានអញ្ចឹង អូយរំភើបអរគុណមែនតែនចា អរគុណបាទ មែនតែនដល់បងប្រុសហែមបាតវីដែល បាទ ជា លោកគ្រូបាទ អគ្គនាយក បាទ ក្រុមហ៊ុនកំណប់សម្រាប់ បាទលោកគ្រូបាទ ចាដែលបានជួយឧបត្ថម្ភនៅម៉ាស៊ីនព្រីមនិង បាទ កុំព្យូទ័រមួយគ្រឿងដល់ បាទ មណ្ឌលសុខ លោកគ្រូបាទ ភាពបាសាក់ថ្មីដើម្បីគាំទ្រដល់វិស័យសុខាភិបាលរបស់យើង បាទលោកគ្រូបាទបាទ មានពាក្យអីក្រៅពីសូមគោរពជូនពរបងអូនប្រុស បាទ និង លោកគ្រូបាទ សហការីព្រមទាំងក្រុមគ្រួសារទាំងអស់ចាសូមជួបតែសេចក្តីសុខនិងមេត្តាជនគាំទ្រកាន់តែច្រើន បាទលោកគ្រូបាទលោកគ្រូបាទ ហើយជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លលាចាសូម បាទ អរគុណ អ្នកគ្រូបាទ ចាចា បាទសាធុអ្នកគ្រូបាទអញ្ចឹងម៉ែបងប្អូនគឺសម្រាប់ខ្ញុំបាទជាបាទមនុស្សម្នាក់ដែលបានចូលរួមនៅក្នុងកិច្ចការងារសង្គម ចា៎ ជួយដល់កន្លែងដែលយើងនិយាយថាអ្នកដែលគាត់ទីទ័លក្រដែលលំបាកជាពិសេសគឺកន្លែងដែលត្រូវការសេវាសាធារណៈដែលគាត់ខ្វះខាតអ្វីដែលខ្ញុំអាចជួយបានខ្ញុំនឹងជួយដូចជាក់ស្ដែងនៅខាងឃុំបាសាក់ហ្នឹងគឺមិនត្រឹមតែឃុំទេមិនត្រឹមតែមណ្ឌលសុខភាពសូម្បីតែប៉ុស្តិ៍នគរបាលក៏គាត់ស្នើដែរមួយឈុតដូចគ្នាអញ្ចឹង បាទហើយសាលាអនុវិទ្យាល័យក៏បានទៅដែរនិងបាទបឋមក៏បានទៅដែរហើយខ្ញុំនឹងព្យាយាមនៃការជួយឲ្យបានច្រើនដោយផ្ដោតលើការជួយ ចា អញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនដែលចូលទស្សនាវីដេអូមួយហ្នឹងបាទជួបតែសំណាងល្អនិងសុខសុវត្ថិភាពល្អប្រសើរបាទធ្វើដំណើរទៅណាគឺសុខសុវត្ថិភាពហើយខ្ញុំក៏សូមជូនអ្នកគ្រូបាទបាន50000ដែរបាទលោកគ្រូម្នាក់50000ដែរបាទ ចាអរគុណច្រើន បាទបាទអ្នកគ្រូណាបាទ ចា បាទបាទបាទ ចាអរគុណ គ្រូបាទបាទអរគុណ ចាចា អរគុណដល់ផ្ដល់សេវាកម្មដល់ពុកម៉ែបងប្អូនបាទយាយតាពូមីងកូនក្មួយដែលគាត់មានបាទមានបញ្ហាសុខភាពគឺគាត់តែងតែមកសេវាកម្មបាទសុខភាពដើម្បីដោះស្រាយបាទអញ្ចឹងអរគុណសូម ចា ជម្រាប ចា លាបាទ ចាអរគុណអរគុណ។